ជនបកប្រឆាំងទាមទារឲ្យរបបក្រុងភ្នំពេញប្រកលសិទ្ធធ្វើនយោបាយវិញក្នុងខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិប្រសិទ្ធភាពក្រុងបោះឆ្នោតជ្រើសរើសលោកជាមយាបជាអនុប្រធានទី1រដ្ឋសភាជំនួសលោកងួនញ៉លសកម្មជនទើបចាញ់ពីពន្ធនាគារបន្តតស៊ូមតិទាមទាររកយុត្តិធម៌និងសេរីភាពពេញលេញអញ្ញាធម៌បង្គាប់ឲ្យពលរដ្ឋដាក់ញត្តិទៅអភិបាលក្រុងដើម្បីដោះស្រាយបញ្ហាប្លង់កម្មសិទ្ធិដីនៅក្បែរបឹងតមុខរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីសកម្មជនបកប្រឆាំងនាំគ្នាបង្ហោះសាររំលឹកខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិពួកគាត់បដិញ្ញាខិតខំតស៊ូដោយអហិង្សាបន្តទៀតដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញប្រគល់សិទ្ធិធ្វើនយោបាយពេញលេញជូនគណៈបកប្រឆាំងឡើងវិញអ្នកខ្លាំមើលជឿថាបកកណ្ដាលអំណាចនឹងមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិធ្វើនយោបាយឡើងវិញនោះទេចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះឆ្នាំនេះសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិមិនបានជួបជុំគ្នានៅមុខទីស្នាក់ការគណៈបកឬក៏ធ្វើពិធីរំលឹកខួបដូចឆ្នាំមុនៗបានទេដោយសារបារម្ភពីការធ្វើទុកបុកម្នេញនិងការចាប់ខ្លួនតែយ៉ាងណាពួកគេបានបង្ហោះសារតាម Facebook ដើម្បីរំលឹកខួប4ឆ្នាំនៃការរំលាយគណៈបកប្រឆាំងចៅសង្កាត់អូចាជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិក្រុងបាត់ដំបងកញ្ញាស៊ិនច័ន្ទពៅរ៉ូសេតបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថារយៈពេល4ឆ្នាំមកនេះសកម្មជនសកម្មនារីថ្នាក់ក្រោមមិនបានបោះបង់ឆន្ទៈពលរដ្ឋទេហើយនៅតែប្រាជ្ញាយ៉ាងខ្លាំងក្លាក្នុងការរក្សាឆន្ទៈដើមរៀងរហូតកញ្ញាស្នើទៅប្រជាពលរដ្ឋឲ្យជឿជាក់និងទុកចិត្តលើសកម្មជននារីដើម្បីរួមគ្នាទាមទារឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានមួយយ៉ាងពិតប្រាកដកញ្ញាក៏បានភ្ជាប់រូបថតរបស់កញ្ញាកាលពីពេលឡើយថ្លែងសារនៅទីស្នាក់ការគណៈបក្សសង្គ្រោះជាតិដែរចំណាយប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តស្វាយរៀងដែលកំពុងភៀសខ្លួននៅក្រៅប្រទេសគឺលោកម៉ៅវិបុលបានបង្ហោះសារថាគណៈបក្សសង្គ្រោះជាតិនៅតែរឹងមាំបើទោះបីជាជួបព្យុះភ្លៀងខ្យល់បោកបក់យ៉ាងណាក៏ដោយក៏ជាង4ឆ្នាំមកនេះគណៈបក្សប្រឆាំងនៅតែរក្សាគោលដៅឆន្ទៈមនសិការបន្តដំណើរដើម្បីប្រទេសជាតិប្រជាធិបតេយ្យសេរីភាពយុត្តិធម៌ពិតប្រាកដនៅកម្ពុជាលោកអះអាងថាគណៈបក្សសង្គ្រោះជាតិជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរលោកថាបើមានគណៈបក្សសង្គ្រោះជាតិទើបមានប្រជាធិបតេយ្យមានយុត្តិធម៌សេរីពហុបកនៅកម្ពុជានិងការរីកចម្រើនពិតការអភិវឌ្ឍពិតប្រាកដបន្ថែមពីលើនេះអនុប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាសង្កេតឃើញថាការអវត្តមានគណៈបក្សប្រឆាំង4ឆ្នាំមកនេះសកម្មជននយោបាយនិងប្រជាពលរដ្ឋសុទ្ធតែរងគ្រោះពីរបបក្រុងភ្នំពេញដូចគ្នាគ្រាន់តែថាសកម្មជនរងគ្រោះតាមរយៈការចាប់ខ្លួនការតាមវាយធ្វើបាបឯប្រជាពលរដ្ឋរងគ្រោះតាមរយៈការជិះជាន់ពីអ្នកមានអំណាចលោកប្រាជ្ញាថាលោកនិងសកម្មជនគណបកប្រឆាំងទាំងអស់នៅតែបន្តខិតខំតស៊ូដោយអហិង្សាបន្តទៀតដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញប្រគល់សិទ្ធិសេរីភាពឲ្យគណបកប្រឆាំងនិងការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញត្រូវតែប្រគល់សងមកវិញនៅគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យសង្គ្រោះជាតិមានដំណើរការចូលរួមការបោះឆ្នោតនៅឆ្នាំ2022និង23នេះការប្រគល់វិញគឺប្រគល់យ៉ាងបន្តបំផុតដើម្បីឲ្យការចូលរួមបោះឆ្នោតនេះបានត្រឹមត្រូវចំណែកនៅឯប្រទេសកូរ៉េខាងត្បូងឯនោះវិញក្រុមពលករនិងសមាជិកគណៈបក្សប្រឆាំងនៅទីនោះក៏សកម្មក្នុងការបង្ហោះសារតាម Facebook ដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញផ្ដល់នីតិសម្បទារបស់គណៈបក្សសង្គ្រោះជាតិវិញដែរសមាជិកគណៈបក្សសង្គ្រោះជាតិនៅប្រទេសកូរ៉េលោកម៉ាត់វ៉ានីឲ្យដឹងថាសមាជិកគណៈបក្សនៅទីនោះមិនបានជួបជុំគ្នារំលឹកខួបទេព្រោះចំថ្ងៃធ្វើការតែទោះយ៉ាងណាពួកគាត់បានទាមទារឲ្យរបបក្រុងភ្នំពេញបញ្ឈប់ការធ្វើទុកបុកម្នេញនិងផ្ដល់សិទ្ធិសេរីភាពធ្វើនយោបាយឲ្យគណៈបក្សប្រឆាំងឡើងវិញព្រោះការរំលាយគណៈបក្សប្រឆាំងកន្លងមកជាទង្វើខុសច្បាប់គណៈបក្សសង្គ្រោះជាតិក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះទង្វើរំលាយគណបកប្រឆាំងកាលពី4ឆ្នាំមុនដែរតាមរយៈសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី16វិច្ឆិកាគណបកសង្គ្រោះជាតិចោទថា4ឆ្នាំក្រោយការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជារបបក្រុងភ្នំពេញបានប្រើប្រាស់អំណាចគ្មានត្រាប្រណីធ្វើទុកបុកម្នេញបំបិទសិទ្ធិសេរីភាពរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងបង្ក្រាបកាន់តែខ្លាំងលើព្រះសង្ឃសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថានអ្នកសារព័ត៌មាននិងមន្ត្រីអង្គការសង្គមស៊ីវិលសេចក្តីថ្លែងការណ៍ដដែលបន្តថាទង្វើទាំងនេះព
ុំបានផ្ដល់ផលចំណេញដល់ប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរទេផ្ទុយទៅវិញគឺរបបក្រុងភ្នំពេញទទួលបានភាពប្រឈមនិងគំនាបនិងទណ្ឌកម្មពីសហគមន៍អន្តរជាតិពិសេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកគណៈបកសង្គ្រោះជាតិបានអំពាវនាវទៅសហគមន៍អន្តរជាតិឲ្យបន្តដាក់គំនាបបន្ថែមទៀតដើម្បីឲ្យរបបក្រុងភ្នំពេញផ្ដល់សិទ្ធិសេរីភាពជូនប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងអ្នកទោសមនសិការទាំងអស់ដោយគ្មានលក្ខខណ្ឌការផ្ដល់នីតិសម្បទាដល់គណៈបកសង្គ្រោះជាតិឡើងវិញស្ដារលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងត្រូវរៀបចំការបោះឆ្នោតដោយទូលាយមានការចូលរួមពីគណៈបកសង្គ្រោះជាតិវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី16ខែវិច្ឆិកាប៉ុន្តែលោកធ្លាប់ប្រាប់បទសុអាស៊ីសេរីថាគណៈបកប្រឆាំងមិនអាចរស់ឡើងវិញទេព្រោះគណៈបកនេះបានប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរលោកក៏អះអាងដែរថាក្រោយរំលាយគណៈបករួចកម្ពុជាគ្មានវិបត្តិនយោបាយអ្វីឡើយប៉ុន្តែអ្នកខ្លំមើលមានសុទ្ធតែធិនិយមថាអ្នកនយោបាយនឹងអាចរកវិធីធ្វើការនិងចរចាជាមួយគ្នាបានអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតយល់ថា4ឆ្នាំក្រោយការរំលាយគណៈបកប្រឆាំងដោយជោគជ័យគណៈបកកណ្ដាលអំណាចចង់បំបត្តិទីស្នាក់ការកណ្ដាលគណៈបកនេះឲ្យដូចការបំបត្តិទីស្នាក់ការគណៈបកហ៊ុនសែនពេជ្រដែរលោកវ៉ុនចាន់ឡូតមិនចង់ឃើញអ្នកនយោបាយឆ្លោះគ្នាបន្តទៀតទេលោកជំរុញឲ្យអ្នកនយោបាយចាស់ទុំទាំងពីរគណៈបកនេះរកវិធីស្រុះស្រួលគ្នាដើម្បីធ្វើជាគំរូដល់ពលរដ្ឋវិញហើយខ្ញុំមានសុទ្ធតែនិយមថាវាអាចនឹងកើតឡើងក្នុងពេលខាងមុខបាទយើងមើលឃើញថាបកប្រឆាំងគឺមានប្រទេសសេរីក្នុងការជួយជ្រោមជ្រែងដើម្បីទាមទារឲ្យរដ្ឋាភិបាលមានការគោរពសិទ្ធិមនុស្សនិងធានាឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនាពេលខាងមុខតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017តាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយចោទថាប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលតុលាការកំពូលបានដាក់បំរាមថ្នាក់ដឹកនាំគណៈបកនេះជាង100នាក់មិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំទោះយ៉ាងណាក្រុមអ្នកខ្លំមើលហៅទង្វើនេះថាជាចេតនាបង្ក្រាបផ្នែកនយោបាយដើម្បីរារាំងកុំឲ្យគណៈបកសង្គ្រោះជាតិមានលទ្ធភាពឈ្នះក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឱ្យអាជ្ញាធរកម្ពុជាដោះលែងអ្នកទោសនយោបាយដែលនៅសល់ជាង60នាក់ជាបន្ទាន់ដោយឥតលក្ខខណ្ឌការជំរុញនេះធ្វើឡើងស្របពេលដែលអាជ្ញាធរកម្ពុជាទើបបានដោះលែងអ្នកទោសមនសិការ26នាក់ជាបន្តបន្ទាប់គិតចាប់ពីថ្ងៃទី5ដល់ថ្ងៃទី12ខែវិច្ឆិកាក្នុងនោះរួមមានមេសហជីពល្បីឈ្មោះលោករងឈុនសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិសកម្មជនសង្គមនិងក្រុមស្ត្រីថ្ងៃសុខជាដើមក៏ប៉ុន្តែអាជ្ញាធរមិនបានទម្លាក់ចោលនូវបទចោទប្រកាន់ទាំងស្រុងចំពោះសកម្មជនទាំងនោះនៅឡើយទេដែលអាចឲ្យពួកគេប្រឈមនឹងការចាប់ដាក់គុកឡើងវិញបាននាពេលអនាគតនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ក្នុងសេចក្តីថ្លែងការណ៍របស់អង្គការនេះផ្សាយកាលពីថ្ងៃទី16ខែវិច្ឆិកាម្សិលមិញថាការដោះលែងអ្នកទាំង26នាក់ដែលត្រូវអាជ្ញាធរចាប់ដាក់គុកទាំងដែលពួកគេគ្មានទោសកំហុសទាល់តែសោះនោះគឺជាដំណឹងល្អប៉ុន្តែលោកសង្កត់ធ្ងន់ថាអាជ្ញាធរកម្ពុជានៅតែអាចចាប់ខ្លួនពួកគេទាំងនោះដាក់គុកឡើងវិញបានដដែលលោក Brad Adams អំពាវនាវឲ្យរដ្ឋាភិបាលនានាជាពិសេសសហភាពអឺរ៉ុបដែលនឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នៅទីក្រុងភ្នំពេញនៅចុងខែវិច្ឆិកានេះគួរតែជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យទម្លាក់ចោលរាល់បទចោទនិងដកនៅលក្ខខណ្ឌតុលាការទាំងអស់ចំពោះអ្នកទោសនយោបាយដែលទើបត្រូវបានដោះលែងទន្ទឹមនឹងគ្នាលោកក៏ជំរុញទៅសហភាពអឺរ៉ុបធ្វើយ៉ាងណាទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសនយោបាយដែលនៅសល់ទាំងអស់ដោយឥតលក្ខខណ្ឌបើតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គិតត្រឹមថ្ងៃទី16ខែវិច្ឆិកាម្សិលមិញមានអ្នកទោសនយោបាយនិងអ្នកទោសមនសិការសរុបជាង60នាក់បច្ចុប្បន្នកំពុងជាប់ឃុំនៅឡើយក្នុងនោះរួមមានសកម្មជនគណៈបកប្រឆាំងសកម្មជនដីធ្លីអ្នកកសែតនិងពលរដ្ឋមួយចំនួនដែលត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនដោយសារតែពួកគេបានបង្ហោះសាររិះគន់រដ្ឋាភិបាលនៅលើបណ្ដាញសង្គមលោក Brad Adams គូបញ្ជាក់ថាការដោះលែងអ្នកទោសនយោបាយនៅកម្ពុជាថ្មីៗនេះបង្ហាញថារដ្ឋាភិបាលកម្ពុជាទំនងជាបារម្ភពីការរិះគន់ជាអន្តរជាតិក្នុងអំឡុងពេលកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខ
រដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបានបកស្រាយប្រាប់សារព័ត៌មានក្នុងស្រុកថាការដោះលែងមន្ត្រីគណៈបកសង្គ្រោះជាតិនិងសកម្មជនសង្គមផ្សេងផ្សេងគឺជាការអនុគ្រោះរបស់តុលាការដើម្បីកាត់បន្ថយការកកស្ទះក្នុងពន្ធនាគារលោកបដិសេធថាការដោះលែងនេះមិនមែនដោយសារតែកម្ពុជារងសម្ពាធពីបរទេសនោះឡើយចលនានេះជាទីមេត្រីចាតតងទៅនឹងសំណុំរឿងរបស់សកម្មជនគណៈបកសង្គ្រោះជាតិនេះដែរសាលាដំបងខេត្តកំពង់ចាមបានកោះហៅយុវជនគណៈបកសង្គ្រោះជាតិលោករិនរតចូលស្ដាប់សវនាការជំនុំជម្រះនៅថ្ងៃទី24ខែវិច្ឆិកាខាងមុខដោយការចោះថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021បញ្ជាក់ថាតុលាការបានចោទលោករិនរតចំនួន3បទល្មើសគឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបទញុះញង់ឲ្យមានការរើសអើងនិងបទក្លែងព័ត៌មានយុវជនគណៈបកប្រឆាំងដែលកំពុងភៀសខ្លួននៅប្រទេសថៃលោករិនរតប្រាប់វិទ្យុអេស៊ីសេរីថាលោកនឹងមិនចូលរួមស្ដាប់សវនាការតាមការកោះហៅរបស់តុលាការនោះឡើយព្រោះលោកបារម្ភខ្លាចអាជ្ញាធររបស់ក្រុងភ្នំពេញចាប់ខ្លួនលោកកន្លងមកតុលាការធ្លាប់បានចេញនីការកោះហៅពីរដងរួចមកហើយនៅឆ្នាំ2019លុះមកដល់ខែកញ្ញាឆ្នាំ2021តុលាការកំពូលបានសម្រេចផ្តន្ទាទោសឲ្យជាប់ពន្ធនាគារ18ខែនិងពិន័យជាប្រាក់2លានរៀលផងដែរក្រៅពីការចោទប្រកាន់និងកាត់ទោសលោកក៏ធ្លាប់ទទួលការគំរាមកំហែងតាមរយៈបណ្ដាញសង្គម Facebook ផងដែរដោយសារតែរូបលោកតែងតែបញ្ចេញមតិរិះគន់រដ្ឋាភិបាលជាហូហែទោះជាយ៉ាងណាក្តីលោកបានបង្ហាញនូវជំហរក្នុងការបន្តរិះគន់របបផ្ដាច់ការក្រុងភ្នំពេញដដែលចាប់តាំងពីឆ្នាំ2019មករបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងនិងសកម្មជនសង្គមសរុបជិត100នាក់ដាក់ពន្ធនាគារហើយរហូតមកដល់ពេលនេះមានមនុស្សជាង30នាក់ត្រូវតុលាការដោះលែងនិងសកម្មជនជិត60នាក់ទៀតកំពុងជាប់ឃុំនៅក្នុងពន្ធនាគារពួកគេភាគច្រើនត្រូវបានតុលាការចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធទៅនឹងការបង្ហោះសារចូលរួមសកម្មភាពនយោបាយជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក្រុមអង្គការជាតិនិងអន្តរជាតិនិងក្រុមប្រទេសប្រជាធិបតេយ្យព្រមទាំងអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចាត់ទុកថាការចាប់ខ្លួននិងចោទប្រកាន់សកម្មជនទាំងនោះគឺជារឿងអយុត្តិធម៌និងគ្មានមូលដ្ឋានច្បាប់ចូលនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីសកម្មជនការពារបរិស្ថានធនធានធម្មជាតិនិងសង្គមដែលទើបចេញពីពន្ធនាគារនៅតែបន្តបដិញ្ញាតស៊ូមតិដោយសន្តិវិធីតាមមធ្យោបាយរៀងៗខ្លួនដើម្បីទាមទាររកយុត្តិធម៌និងសេរីភាពពេញលេញពួកគាត់ថាក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋគ្រប់រូបដែលឈឺឆ្អាលបញ្ហាសង្គមនិងមិនបានប្រព្រឹត្តកំហុសអ្វីល្មើសច្បាប់នោះមិនគួរណាអាជ្ញាធរធ្វើទុកបុកម្នេញឥតស្រាកស្រាន្តបែបនេះទេចលនានាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចលនានាងកញ្ញាប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាប់វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9990 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណចូលរនាងជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតរដ្ឋសភានឹងបើកកិច្ចប្រជុំនៅថ្ងៃទី25ខែវិច្ឆិកាដើម្បីបោះឆ្នោតជ្រើសរើសលោកឈៀមយៀបជាអនុប្រធានទី1រដ្ឋសភាជំនួសលោកងួនញ៉ាល់ដែលបានទទួលមរណភាពតំណាងរាស្ត្រមណ្ឌលព្រៃវែងនៃគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាលោកឈៀមយៀបប្រាប់កាសែតក្នុងស្រុកថាការជ្រើសតាំងរូបលោកជាបេក្ខជនសម្រាប់តំណែងអនុប្រធានទី1នៃរដ្ឋសភាជំនួសលោកងួនញ៉ាល់នេះគឺជារឿងធម្មតាដើម្បីបំពេញបន្ថែមឲ្យស្របទៅតាមរចនាសម្ព័ន្ធរបស់រដ្ឋសភាលោកបដញ្ញាថាលោកនឹងជួយរដ្ឋសភាកម្ពុជាឲ្យគោរពនិងអនុវត្តទៅតាមរដ្ឋធម្មនុញ្ញនិងបទដ្ឋានដែលស្ដីអំពីតួនាទីនិងភារកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរតកតងនឹងការជ្រើសតាំងលោកឈៀមយៀបនេះមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនមួយចំនួនបានសាទរនឹងថាលោកស័ក្តិសមបំផុត
ព្រោះជាបុគ្គលដែលបានធ្វើជាមន្ត្រីនៃគណបកប្រជាជនកម្ពុជាតាំងពីឆ្នាំ1979រហូតមកដល់បច្ចុប្បន្ននិងមានស្នាដៃធំធំជាច្រើនប៉ុន្តែលោកជាមយៀបកន្លងមកធ្លាប់មានកេរ្តិ៍ឈ្មោះមិនល្អតាក់ទងទៅនឹងករណីបង្កគ្រោះថ្នាក់ចរាចរណ៍ដែលអ្នកបើករថយន្តរបស់លោកបានបើកបុកមនុស្សហើយបើករថគេចដោយមិនចោះជួយជនរងគ្រោះបណ្តាលឲ្យប្រពន្ធជនរងគ្រោះស្លាប់និងប្តីរងរបួសធ្ងន់នៅក្នុងហេតុការណ៍នោះលោកជាមយៀបក៏ជិះនៅក្នុងរថយន្តដែលបើករថគេចនោះដែរតាក់ទងរឿងសំណុំរឿងគ្រោះថ្នាក់នេះមន្ត្រីគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់លោកខុនថារ៉ូយល់ថានេះគឺជាទូនាទីកំពូលរបស់រដ្ឋជាស្ថាប័ននីតិបញ្ញត្តិដែលមានទូនាទីក្នុងការអនុម័តច្បាប់និងធានានូវការអនុវត្តច្បាប់ដែលថ្នាក់ដឹកនាំស្ថាប័ននេះគួរតែជាបុគ្គលដែលស័ក្តិសមបើសិនជាបុគ្គលដែលគាត់បានប្រព្រឹត្តបទល្មើសហើយគាត់មិនត្រូវបានចោទប្រកាន់ដោយតុលាការនៅបទល្មើសដែលគាត់បានប្រព្រឹត្តហើយខ្លាយទៅជាថ្នាក់ដឹកនាំស្ថាប័ននីតិបញ្ញត្តិមួយនោះខ្ញុំគិតថាវាដូចជាមិនមានភាពស័ក្តិសមហើយវាបង្ហាញទៅសាធារណៈថានៅពេលដែលបុគ្គលមួយដែលមិនមានភាពស័ក្តិសមហើយប្រព្រឹត្តបទល្មើសហើយមិនត្រូវបានតុលាការស៊ើបអង្កេតហើយផ្តន្ទាទោសទៅខ្លាយទៅជាស្ថាប័នមួយដែលដឹកនាំនៅក្នុងការអនុម័តច្បាប់ដើម្បីឲ្យប្រជាពលរដ្ឋទូទៅគោរពហើយនឹងអនុវត្តបទមើលព្រមម្តនមិនអាចដោះស្រាយបញ្ចប់ដោយការសម្របសម្រួលជាសំណងរដ្ឋប្រវេណីទេទោះបីតែដោះស្រាយសម្របសម្រួលសំណងរដ្ឋប្រវេណីក៏បាត់ល្មើសព្រមម្តននឹងបណ្ដឹងអាជ្ញានឹងវានៅតែមានសុពលភាពអញ្ចឹងកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2013មានករណីគ្រោះថ្នាក់ចរាចរណ៍ដែលពាក់ព័ន្ធទៅនឹងរថយន្តរបស់លោកជាមយៀបបានកើតឡើងនៅចំណុចស្ពានប្រយួនស្រុកគៀនស្វាយខេត្តកណ្ដាលបណ្ដាលឲ្យបុរសឈ្មោះមឿនថាអាយុ26ឆ្នាំជាប្តីរងរបួសធ្ងន់និងប្រពន្ធឈ្មោះប៉ិនសុភាមានផ្ទៃពោះ2ខែស្លាប់នៅពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យកាឡាម៉ែតក្រោយពីរថយន្តរបស់លោកបុកមនុស្សស្លាប់និងឲ្យរបួសមកលោកជាមយៀបបានដោះស្រាយផ្ដាល់សំណងជាលុយជូនជនរងគ្រោះប៉ុន្តែរហូតមកដល់ពេលនេះគ្មានការស៊ើបអង្កេតពីអាជ្ញាធរកម្ពុជាដើម្បីឲ្យស្របតាមច្បាប់ចរាចរណ៍កម្ពុជាទេនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ធ្លាប់លើកឡើងថាប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ដោះស្រាយបញ្ហាសវត្ថិភាពលើដងផ្លូវនិងចង់បង្ហាញថាលោកពិតជាមានឆន្ទៈបញ្ចប់និទានភាពលើមន្ត្រីជាន់ខ្ពស់មែននោះលោកហ៊ុនសែនគួរធានាថាការស៊ើបអង្កេតមួយត្រូវបានបង្កើតឡើងចំពោះករណីបុកហើយរត់ដែលពាក់ព័ន្ធទៅនឹងរថយន្តរបស់លោកជាមយៀបនេះផ្អែកទៅតាមច្បាប់ចរាចរណ៍កម្ពុជាលោកជាមយៀបអាចមានទោសជាប់ពន្ធនាគារដល់ទៅ3ឆ្នាំព្រោះថាបើទោះជាលោកជាមយៀបមិនមែនជាអ្នកបើកបរក្តីក៏គាត់បានគេចចេញពីកន្លែងកើតហេតុដោយមិនបាននាំយកជនរងគ្រោះទៅមន្ទីរពេទ្យភ្លាមៗមន្ត្រីអង្គការសង្គមស៊ីវិលនិយាយថាមូលហេតុមួយដែលធ្វើឲ្យនីតិរដ្ឋនៅកម្ពុជាចុះទន់ខ្សោយគឺដោយសារតែអ្នកមានលុយនិងមានអំណាចជារឿយៗតែងតែផ្ដល់ប្រាក់ទៅឲ្យជនរងគ្រោះឬពេលខ្លះគម្រាមកំហែងពួកគេឲ្យនៅស្ងៀមស្ងាត់និងមិនឲ្យសហការជាមួយសមត្ថកិច្ចក្នុងការដំណើរការស៊ើបអង្កេតជាដើមចលនានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីងាកទៅសក្តីរេការនៅឯខេត្តព្រះវិហារឯនោះវិញប្រជាពលរដ្ឋរាប់រយគ្រួសាររស់នៅក្នុងខេត្តនេះបាននាំគ្នាប្តិតមេដៃទាមទារអាជ្ញាធរខេត្តនេះបញ្ឈប់សកម្មភាពឈូសឆាយដីព្រៃអភិរក្សក្នុងដែនជម្រកសត្វព្រៃភ្នំថ្នោតអ្នកភូមិអះអាងថាបច្ចុប្បន្នអាជ្ញាធរមូលដ្ឋាននៃខេត្តព្រះវិហារបណ្ដាច់បណ្ដោយឲ្យក្រុមអ្នកមានលុយនិងមានអំណាចយកគ្រឿងចាក់ឈូសឆាយដីព្រៃអភិរក្សដើម្បីរៀនយកដីធ្វើកម្មសិទ្ធិដោយខុសច្បាប់អស់រាប់រយហិកតាចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះតំណាងពលរដ្ឋ2នាក់រស់នៅភូមិស្រយ៉ង់ខាងត្បូងឃុំស្រយ៉ង់ស្រុកគូលែនបានធ្វើដំណើរដល់ការិយាល័យសមាគមអាត6ខេត្តព្រះវិហារនៅព្រឹកថ្ងៃទី16ខែវិច្ឆិកាដើម្បីពឹងឲ្យមន្ត្រីសិទ្ធិមនុស្សជួយជ្រោមជ្រែងនិងប្រឹក្សាផ្នែកច្បាប់ទប់ស្កាត់សកម្មភាពឈូសឆាយដីព្រៃអភិរក្សទ្រង់ទ្រាយធំនៅតំបន់ពួកគាត់រស់នៅអ្នកភូមិនិយាយថាបច្ចុប្បន្ននេះមានគ្រឿងចាក់ជាច្រើនគ្រឿងត្រូវបានគេដាក់ពង្រាយពេញព្រៃនៅចំណុចភ្នំព្រោះនៃដែនជម្រកសត្វព្រៃភ្នំថ្នោតដើម្បីសម្រុកឈូសឆាយដីព្រៃអភិរក្សក្នុងបំណងរៀនយកដីទំហំទទឹងចាប់ពី500ម៉ែត្រទៅ1000ម៉ែត្រនឹងបណ្ដោយជាង2គីឡូម៉ែត្រតំណាងពលរដ្ឋលោកស្រីពេជ្រយីសោកស្ដាយព្រៃព្រឹក្សាផ្ដល់ប្រយោជន៍ច្រើនដល់អ្នករករកអនុផលព្រៃឈើនិងជំរងសត្វព្រៃនៅចំណុចជើងភ្នំព្រុសដែលប្រឈមការឈូសឆាយបំផ្លិចបំផ្លាញយ៉ាងពេញទំហឹងនៅរយៈពេល3ខែចុងក្រោយនេះលោកស្រីបន្តថាអ្នកភូមិរាប់រយគ្រួសារកំពុងពិភាក្សានិងប្រមូលស្នាមមេដៃដើម្បីដាក់ញត្តិស្នើឲ្យអាជ្ញាធរខេត្តទប់ស្កាត់សកម្មភាពឈូសឆាយនេះលោកស្រីបន្តថែមថាអ្នកភូមិខ្លះ
មិនហ៊ានងើបតវ៉ាប្រឆាំងសកម្មភាពឈូសឆាយប្រៃទាំងនេះទេព្រោះខ្លាចក្រែងអាញាធរធ្វើបាបអានេះគឺឈូគេទីជែកគ្នាអង្គជែកគ្នាអស់ទីនោះណាលោកគ្រូអស់ហើយសំបីតែភ្នំក៏កាយស្វេយោទីណាលោកគ្រូក៏អត់ទានបានត្រិចភ្នំនោះតលាកទេឈូឆាយទេប៉ុន្តែស្វេគេកាយអស់ហើយណាលោកខ្ញុំចង់ឲ្យទៅទុកព្រៃឈើណាលោកគ្រូឆ្លាញ់ព្រៃឈើឆ្លាញ់ភ្នំកុំឲ្យបាត់បង់គេទីបុរាណណាឲ្យនៅគង់វងដល់ក្មេងតាក្រោយថានេះប្រទេសខ្មែរមានភ្នំនេះមានព្រៃឈើបរតម្នាក់ទៀតគឺលោកតបរនសង្កេតឃើញថាសកម្មភាពឈូសឆាយដីព្រៃដ៏ធំសម្បើមនេះមានការខុបខិតគ្នាជាប្រព័ន្ធរវាងក្រុមឈ្មួញនិងអាជ្ញាធរមួយចំនួននៅខេត្តព្រះវិហារលោកថាប្រសិនបើរដ្ឋាភិបាលមិនអន្តរាគមទប់ស្កាត់ទេព្រៃស្រោងនៅចំណុចជើងភ្នំព្រុសជាច្រើនពាន់ហិកតានឹងត្រូវហិនហោចជាមិនខានលោកបន្ថែមថាបច្ចុប្បន្នក្រុមកម្មការជាច្រើនក្រុមបានប្រើរណារយន្តអារំលំឈើធំធំរួចយកគ្រឿងចាក់ឈូសឆាយសម្អាតដីឲ្យคล้ายជាវាលដើម្បីគ្រប់គ្រងជាកម្មសិទ្ធិបុគ្គលតាក់ទងបញ្ហានេះអភិបាលខេត្តព្រះវិហារលោកប្រាក់សុវណ្ណមិនបំភ្លឺរឿងនេះទេចំណែកអភិបាលស្រុកគូលែនលោកប៉ាងយៀតនិងប្រធានមន្ទីរបរិស្ថានខេត្តនេះលោកសុងច័ន្ទសុជាតិក៏មិនអាចសុំការបំភ្លឺបានដែរដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកនៅថ្ងៃទី16ខែវិច្ឆិកាប៉ុន្តែមេឃុំស្រយ៉ង់លោកគ្រូចស្របប្រាប់វិទ្យុអាស៊ីសេរីថាលោកមិនបានដឹងរឿងរ៉ាវនេះទេដោយលោកថាពលរដ្ឋមិនបានផ្ដល់ដំណឹងជូនលោកនៅឡើយទេលោកបញ្ជាក់ថាអាជ្ញាធរឃុំមិនអាចទប់ស្កាត់បទល្មើសព្រៃឈើទាំងនេះបានគ្រប់ជ្រុងជ្រោយនោះឡើយព្រោះហួសពីសមត្ថភាពរដ្ឋបាលឃុំដែលត្រូវដោះស្រាយគេដីគេមកវាធ្វើសត្វអង្កែអង្ខេក៏ខ្ញុំអត់មានព្រៃទេនុកណាស់ព្រៃក៏ធ្វើទុកសាច់របស់លោកមកខាងសាច់នេះឯកដំសាយខេបាទបាទអរគុណច្រើនដល់ខ្ញុំពុំធ្វើការនេះកាលពីឆ្នាំ2008អ្នកភូមិជាង100គ្រួសារបានផ្តិតមេដៃដាក់ញត្តិឲ្យអាជ្ញាធរខេត្តព្រះវិហាររកមធ្យោបាយអភិរក្សព្រៃឈើនៅតំបន់ភ្នំព្រុសឲ្យគង់វង្សដើម្បីផ្តល់លទ្ធភាពឲ្យអ្នករុករកអនុផលព្រៃឈើជាជំរកសត្វព្រៃនិងទប់ស្កាត់បម្រែបម្រួលធាតុអាកាសជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តព្រះវិហារលោកឡាវច័ន្ទមានប្រសាសន៍ថាសមាគមអាត6បានទទួលពាក្យបណ្ដឹងពីតំណាងពលរដ្ឋរួចហើយហើយពួកគាត់កំពុងប្រមូលស្នាមមេដៃដើម្បីជំរុញឲ្យមានដំណោះស្រាយពីវិបត្តិព្រៃឈើលោកស្នើឲ្យអាជ្ញាធរខេត្តព្រះវិហារទប់ស្កាត់សកម្មភាពបំផ្លិចបំផ្លាញព្រៃឈើនៅតំបន់នោះជាបន្ទាន់ក្នុងនោះវាមានខាងរដ្ឋបាលព្រៃឈើខាងអាជ្ញាធរថនងដែនចុងទៅវាមានចម្រុះចឹងហើយបើសិនជាមួយធ្វើហើយអត់មានការសហការមានការគប់ខិតមួយទៀតក៏ធ្វើមិនចេញដែរចឹងហើយទាល់តែអ្នកទាំងអស់ហ្នឹងលក្ខណៈគប់ខិតគ្នាស្រុះគ្នាក្នុងការធ្វើស៊ីដីហ្នឹងទើបអាចធ្វើចេញរួមជាមួយអាជ្ញាធរផងមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថាអាជ្ញាធរខេត្តព្រះវិហារនិងឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានដែលបណ្ដេតបណ្ដោយឲ្យមានសកម្មភាពឈូសឆាយដីព្រៃអភិរក្សខុសច្បាប់និងត្រូវមានទោសដែលរដ្ឋាភិបាលនិងតុលាការគួរតែចាត់វិធានការលើមន្ត្រីខិលខូចទាំងនោះដែនជម្រកសត្វព្រៃភ្នំថ្នោតភ្នំពកមានផ្ទៃដីចំនួន 42,000 ហិកតាស្ថិតក្នុងស្រុកសង្គមថ្មីស្រុកគូលែនខេត្តព្រះវិហារនិងស្រុកជីក្រែងខេត្តសៀមរាបដែនអភិរក្សនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2017គ្រប់គ្រងដោយក្រសួងបរិស្ថានចានេះខ្ញុំសូជីវី Vichu Azizi Saray ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តកណ្ដាលឯនោះវិញអ្នកភូមិកំពង់តឡុងប្រមាណ30នាក់សម្រាប់ចាត់នាំគ្នាដេកមុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯក្រុងតាខ្មៅកាលពីថ្ងៃទី16ខែវិច្ឆិកាដើម្បីស្នើសុំកិច្ចអន្តរាគមន៍ជួយដោះស្រាយចំនួនដីធ្លីដល់ជំរងចម្រាស់ជាមួយក្រុមហ៊ុន OCIC របស់អុកញ៉ាពុងខៀវសែប៉ុន្តែពួកគាត់រំសាយទៅផ្ទះវិញក្រោយពីមានមន្ត្រីម្នាក់ស្លៀកពាក់ស៊ីវិលចេញមកទទួលញាត់ដោយអះអាងថានឹងបញ្ជូនសំណើនេះទៅដល់ខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះពលរដ្ឋរស់នៅភូមិកំពង់តឡុងឃុំបឹងឆាងដែលប្រឈមនឹងការបាត់ដីស្រែនិងផ្ទះសម្បែងដោយសារតែគម្រោងវាលយន្តហោះថ្មីនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនោះលើកឡើងថាពួកគាត់តែងតែព្យាយាមដាក់ញាត់នឹងសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរស្រុកនិងអាជ្ញាធរខេត្តនិងក្រសួងពាក់ព័ន្ធជាច្រើនលើកមកហើយក៏ប៉ុន្តែពួកគាត់នៅមិនទាន់ទទួលបានដំណោះស្រាយណាមួយដែលអាចទទួលយកបាននោះទេនៅក្នុងរយៈពេលជាង4ឆ្នាំមកហើយនេះពលរដ្ឋម្នាក់ដែលដីលំនៅឋានត្រួតចំផ្លូវយន្តហោះលោកណៃផនថ្លែងថាអ្នកភូមិអស់ជំនឿនឹងអាជ្ញាធរខេត្តកណ្ដាលទៅហើយទើបពេលនេះពួកគាត់នាំគ្នាទៅរកកិច្ចអន្តរាគមន៍ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយរំពឹងថានឹងទទួលបានដំណោះស្រាយជាក់ជាពំខាន
លោកបន្តថាក្រុមហ៊ុន OCIC និងអាជ្ញាធរខេត្តកណ្ដាលនៅតែកំណត់តម្លៃដីឲ្យប្រជាពលរដ្ឋ8ដុល្លារនៅក្នុង1ម៉ែត្រការ៉េដដែលនេះច្រើនឆ្នាំមកហើយស្របពេលដែលតម្លៃដីបច្ចុប្បន្នឡើងពី50ដុល្លារដល់150ដុល្លារនៅក្នុង1ម៉ែត្រការ៉េនៅក្នុងខេត្តដូចគ្នានេះលោកយល់ថាការដាក់តម្លៃដីដោយអត្តនោម័តបែបនេះគឺជារឿងដែលប្រជាពលរដ្ឋមិនសប្បាយចិត្តហើយនាំគ្នាចេញតវ៉ាជានិច្ចដើម្បីឲ្យមានដំណោះស្រាយល្អប្រសើរជាងនេះក៏ប៉ុន្តែខាងអាជ្ញាធរនិងភាគីក្រុមហ៊ុនវិញពួកគេមិនព្រមគិតគូរឲ្យតាមតម្លៃទីផ្សារនោះទេប្រជាពលរដ្ឋរូបនេះស្នើសុំឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួយផ្ដល់ដំណោះស្រាយនៅក្នុងរឿងផ្ដល់សំណងដីស្រែនិងដីលំនៅឋានឲ្យប្រជាពលរដ្ឋឲ្យស្របទៅតាមតម្លៃដីបច្ចុប្បន្នចាប់ពី80ដុល្លារដល់100ដុល្លារនៅក្នុង1ម៉ែត្រការ៉េដើម្បីឲ្យពួកគាត់អាចទៅរកទិញដីធ្លីនៅទីតាំងថ្មីបានបើសិនជាអាចវៀងភូមិបានសូមវៀងភូមិកំពង់ប្រឡងខ្ញុំផងទៅព្រោះភូមិនេះវានៅរាប់ពាន់ឆ្នាំទៅហើយហើយដីវានៅទលាយដែរទេវាមិនគួរណាមកប៉ះភូមិខ្ញុំទេហើយបើសិនថាជៀសមិនរួចត្រូវតែដូរប៉ះភូមិហើយសូមឲ្យសំណងហើយដីភូមិដីអីហ្នឹងវាតំបន់ដែលយើងអាចទទួលយកបានហ្នឹងកុំទៅពេលដូរទៅយកទៅដាក់នៅក្នុងព្រៃនឹងអីឆ្ងាយអញ្ចឹងណាបងក្រមប្រជាពលរដ្ឋស្ទាក់ស្ទើរនៅក្នុងការប្រគល់ញាត់ជូនបុគ្គលម្នាក់ដែលអះអាងថាខ្លួនជាមន្ត្រីខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅឯក្រុងតាខ្មៅព្រោះពួកគាត់មិនដឹងថាសំណើសុំកិច្ចអន្តរាគមន៍នេះនឹងបានដល់ដៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែរឬយ៉ាងណាឆ្លើយតបទៅនឹងរឿងនេះនាយរងខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកប៉ាន់ខែមប៊ុនថនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី16ខែវិច្ឆិកាថារាល់ញាត់ដែលប្រជាពលរដ្ឋដាក់នៅខុទ្ទកាល័យនាយរដ្ឋមន្ត្រីគឺមានមន្ត្រីចាំទទួលញាត់ដោយបង្ហាញអត្តសញ្ញាណច្បាស់លាស់បាទកាលណាប្រជាពលរដ្ឋគាត់មានទំនុកចិត្តជំនឿចិត្តមកកាន់សម្ដេចតេជោហើយក៏បានរៀបចំញត្តិទទួលមកខាងគណៈកម្មការឡាយសម្ដេចតេជោអញ្ចឹងគឺយើងមានមន្ត្រីសកលឡាយគាត់អ្នកទទួលហើយបើមិនគាត់ពេញទទួលហើយគាត់បែរជាទៅបង្ហាញប្រាប់អ្នកការព័ត៌មានថាគាត់មានសង្ឃឹម 50% អត់ 50% ហ្នឹងខ្ញុំអត់ដឹងថាអារម្មណ៍ពិតរបស់គាត់យ៉ាងណាទេបើគាត់មានជំនឿចិត្តលើសម្ដេចគាត់មានជំនឿចិត្តលើគណៈកម្មការឡាយពេលដែលមន្ត្រីគណៈកម្មការឡាយទទួលហើយគាត់ត្រូវតែមានជំនឿចិត្តតាក់ទងនឹងរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតសង្កេតឃើញថាប្រជាពលរដ្ឋតែងតែនាំគ្នាទៅរងដំណោះស្រាយពីប្រមុខរដ្ឋាភិបាលនៅពេលដែលបញ្ហាដីធ្លីរបស់ពួកគាត់មិនអាចត្រូវបានដោះស្រាយបញ្ចប់បានត្រឹមអាជ្ញាធរថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិលោកបន្តថារូបភាពបែបនេះគឺបង្ហាញអំពីយន្តការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋពីសំណាក់អាជ្ញាធរនិងក្រសួងពាក់ព័ន្ធនៅទុនខ្សោយដោយរងចាំសេចក្តីសម្រេចពីនាយករដ្ឋមន្ត្រីទើបអាចដោះស្រាយជូនប្រជាពលរដ្ឋបានលោកសង្ឃឹមថាប្រមុខរដ្ឋាភិបាលនឹងរៀបចំកែសម្រួលយ៉ាងណាឲ្យអាជ្ញាធរថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិមានសមត្ថភាពនិងសមត្ថកិច្ចពេញលេញក្នុងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋប្រកបដោយភាពយុត្តិធម៌តម្លាភាពនិងភាពត្រឹមត្រូវតាមច្បាប់ក៏មកដល់បច្ចុប្បន្ននេះខ្ញុំឃើញថាអ្នកជំនាញផ្នែកកដាលនេះពីប្រវត្តិគាត់អ្នកកំពុងតែមានការព្រួយបារម្ភខ្លាំងតែងទៅលើមកដំណឹកទៀតហ្នឹងគឺដោយសារតែក្រុមហ៊ុនហ្នឹងបានជ្រៀតចូលទៅវាស់វែងដីផ្ទះរបស់គាត់ដែលកំពុងស្ថិតនៅក្នុងក្រុមហ៊ុនរបស់គាត់នឹងទៀតហើយនេះទីព័ត៌មានមួយដែលសម្ដេចប្រមុខរដ្ឋាភិបាលហ្នឹងគួរតែដឹងហើយគួរតែជួយចាត់វិធានការយ៉ាងម៉េចដើម្បីក្រុមហ៊ុនកុំឲ្យក្រុមហ៊ុនហ្នឹងចេះតែមានវិធីសាស្ត្រដើម្បីប៉ះពាល់ដល់អីអ្នកសិក្សាឲ្យមានដីធ្លីនឹងសិទ្ធិលើខាងរបស់ជាគាត់នេះគឺជាលោកទឹកនោះរបស់ជាប្រវត្តិនៅទីនោះណាបាទចំនួនដីធ្លីរវាងក្រុមហ៊ុន OCIC របស់អង្គការពងខៀវសែជាមួយនឹងប្រជាពលរដ្ឋសរុបជាង300គ្រួសារនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនោះអស់បន្លាយពេលជាង3ឆ្នាំមកហើយដោយពលរដ្ឋមិនព្រមទទួលយកសំណងដែលអាជ្ញាធរផ្ដល់ឲ្យចន្លោះពី3ដុល្លារដល់8ដុល្លារនៅក្នុង1ម៉ែត្រការ៉េក្រុមហ៊ុនសាជីវកម្មវិនិយោគក្រៅប្រទេសកម្ពុជាហៅកាត់ថា OCIC របស់លោកពងខៀវសែដែលជាអ្នកជំនួញស្និទ្ធនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះទទួលបានសិទ្ធិសាងសង់ពលានយន្តហោះខ្នាតអន្តរជាតិមួយនៅទីនោះតាមគម្រោងក្រុមហ៊ុននឹងសាងសង់រួចរាល់នៅឆ្នាំ2023ពលានយន្តហោះថ្មីនេះវិនិយោគនៅក្នុងទឹកប្រាក់ប្រមាណជាង1000លានដុល្លារលើផ្ទៃដីជិត3000ហិកតាក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលរឿងនេះស្នើឲ្យរដ្ឋាភិបាលរៀបចំជួបចរចាពីគ្រប់ភាគីដើម្បីដោះស្រាយវិវាទនេះដោយអហិង្សានិងឈរលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍនេះខ្ញុំបាទមុងណារ៉េត With Shu Azisari ប្រធានាធិបតី Washington ចលនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងបញ្ហាសិទ្ធិលំនៅឋានដែរអាញាធរបង្គប់ឲ្យពលរដ្ឋតវ៉ាដាក់ញត្តិទៅអភិបាលក្រុងភ្នំពេញដើម្បីដោះស្រាយបញ្ហាប្លង់កម្មសិទ្ធិដីនៅក្បែរបឹងតាមុខ
ការបញ្ជាក់នេះគឺធ្វើឡើងក្រោយពេលដែលអ្នកភូមិសំរោងត្បូងខណ្ឌព្រែកភ្នៅនាំគ្នាតវ៉ាបង្ហាញការព្រួយបារម្ភអំពីផលប៉ះពាល់នៃការលុបខ្សាច់របស់ក្រុមហ៊ុនឯកជនមួយដែលទទួលបានសិទ្ធិលុបផ្នែកខ្លះនៃបឹងតាមុខតាមអនុក្រឹត្យរបស់រដ្ឋាភិបាលចាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះពលរដ្ឋរស់នៅក្បែរមាត់បឹងតាមុខនៅក្នុងភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រែកភ្នៅបានផ្អាកការតវ៉ាហើយនៅថ្ងៃទី16ខែវិច្ឆិកាដើម្បីរងចាំមើលដំណោះស្រាយពីអាជ្ញាធរបន្តទៀតតំណាងសហគមន៍សំរោងត្បូងលោកស្រីទឹមអុកប្រាប់វិសុយស៊ីសេរីនៅថ្ងៃទី16ខែវិច្ឆិកាថាអ្នកភូមិជាង100គ្រួសារបានយល់ព្រមផ្អាកការតវ៉ាសិនក្រោយពេលអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយាដាបានចុះណែនាំឲ្យពលរដ្ឋសរសេរញត្តិដាក់ទៅអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងជំនួសឲ្យការតវ៉ានេះលោកស្រីសង្ឃឹមថាអភិបាលក្រុងនឹងផ្ដល់ដំណោះស្រាយជូនអ្នកភូមិហើយបើពុំដូច្នោះទេពួកគេនឹងប្រមូលផ្ដុំគ្នាតវ៉ាជាបន្តទៀតគេតម្លាក់តយោតម្លាក់អីក៏តម្លាក់មកបងចាក់ចូលគេចាក់ដីនៅខាងក្រោយហ្នឹងក៏ចាក់ទៀតអញ្ចឹងជាជួនពួកខ្ញុំហ្នឹងវាភ័យព្រួយបារម្ភមែនតើនិយាយទៅអាជ្ញាធរគេទទួលស្គាល់ពួកខ្ញុំជាកូនចៅផងហ្នឹងដល់ពេលអញ្ចឹងយើងភ័យបារម្ភអ្នកភូមិសំរោងត្បូងដែលរស់នៅជាប់មាត់បឹងតមុខបានប្រមូលផ្ដុំគ្នាតវ៉ាកាលពីថ្ងៃទី14និងថ្ងៃទី15ខែវិច្ឆិកាទាមទារឲ្យអាជ្ញាធរពន្យារការផ្ដល់បានកម្មសិទ្ធិដីធ្លីជូនពួកគាត់ព្រោះពួកគេថាក្រុមហ៊ុនឯកជនដែលទទួលបានសិទ្ធិលុបបឹងកំពុងពង្រាយទយោត្រៀមបូមខ្សាច់ដែលនឹងអាចប៉ះពាល់ដល់អ្នកភូមិអ្នកភូមិដដាលអះអាងថាពួកគាត់មិនស្គាល់ឈ្មោះក្រុមហ៊ុនដែលកំពុងត្រៀមទយោបូមខ្សាច់ចេញពីបឹងតមុខនោះទេក៏ប៉ុន្តែរដ្ឋាភិបាលធ្លាប់ចេញអនុក្រឹត្យកាត់ផ្ទៃបឹងតាមុខក្បែរភូមិសំរោងត្បូងឲ្យទៅក្រសួងមហាផ្ទៃទំហំ100ហិកតាឲ្យទៅបុគ្គលឯកជនគឺលោកស្រីអ៊ុយបូវីនិងលោកស្រីគង់សុធីជិត200ហិកតានិងឲ្យទៅគ្រួសាររបស់កងរាជអាវុធហត្ថ16គ្រួសារទំហំជាង 20,000 ម៉ែត្រក្រឡាផ្ទុយពីករណីនេះអ្នកភូមិសំរោងត្បូងវិញនៅមិនទាន់ទទួលបានប្លង់កម្មសិទ្ធិដីធ្លីនោះទេបើទោះបីជាពួកគាត់អះអាងថាពួកគាត់បានរស់នៅក្បែរមាត់បឹងនិងប្រកបរបរនៅលើបឹងនេះតាំងពីឆ្នាំ1990មកហើយក៏ដោយអ្នកភូមិសំរោងត្បូងបានស្វែងរកដំណោះស្រាយពីសាលាខណ្ឌព្រែកភ្នៅនិងនាំគ្នាតវ៉ាទាមទារបានកម្មសិទ្ធិដីធ្លីនេះអស់ជាច្រើនលើកច្រើនសារមកហើយកន្លងមកអាជ្ញាធរបានត្រឹមតែចុះសម្របសម្រួលឲ្យអ្នកភូមិផ្អាកការតវ៉ានិងរងចាំការដោះស្រាយពីអាជ្ញាធរបន្តទៀតទាក់ទងនឹងបញ្ហានេះវិសុយស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអភិបាលខណ្ឌព្រែកភ្នៅលោកសុកសម្បត្តិនិងអ្នកណែនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីបាននៅឡើយទេនៅថ្ងៃទី16ខែវិច្ឆិកាជុំវិញរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលដែលឃ្លាំមើលករណីដីធ្លីនៅតំបន់នោះជំរុញឲ្យអាជ្ញាធរពន្យារការស្វែងរកដំណោះស្រាយជូនអ្នកភូមិប្រធានគម្រោងសិទ្ធិលំនៅឋាននិងស្រាវជ្រាវនៃអង្គការសមាគមធាងត្នោតលោកសៀងមួយឡៃយល់ថាអាជ្ញាធរគ្រប់លំដាប់ថ្នាក់គួរកុំពន្យាពេលដោះស្រាយបញ្ហាដីធ្លីរបស់អ្នកភូមិសំរោងត្បូងតទៅទៀតបើពុំដូច្នោះទេបញ្ហានេះអាចនឹងជួបនឹងការលំបាកនាពេលក្រោយគាត់មានការកាប់ខុសច្បាប់ទីមានថាគាត់មកកាន់កាប់ទីតាំងកន្លែងហ្នឹងដោយអ្នកខ្លះមានទិញអ្នកខ្លះទទួលបានមរតកពីពួកម្ដាយរស់នៅតបន្តទៀតអញ្ចឹងណាអញ្ចឹងបើសិនជាប្រៀបធៀបជាមួយអ្នកផ្សេងទៀតអ្នកខ្លះគាត់មិនដែលរស់នៅកន្លែងហ្នឹងផងហើយគាត់ទទួលបានដីធំធំជាងប្រជាពលរដ្ឋអាហ្នឹងគួរតែអាជ្ញាធរមូលដ្ឋានក៏ដូចជារដ្ឋាភិបាលគាត់ពិចារណាថងហ្នឹងដែរដើម្បីផ្ដល់នៅកម្មសិទ្ធិជូនប្រជាពលរដ្ឋរដ្ឋាភិបាលធ្លាប់ចេញអនុក្រឹត្យកំណត់ផ្ទៃបឹងតាមុខឬបឹងទំនប់កប់ស្រូវដែលមានទំហំសរុបជាង 3,000 ហិកតាជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋបឹងនេះបានដើរតួនាទីជាអាងស្តុកទឹកស្អុយធំបំផុតមួយនៅរាជធានីភ្នំពេញក្រោយពេលដែលបឹងធំៗនៅក្នុងក្រុងត្រូវបានលុបដោយផ្នែកឬត្រូវបានលុបទាំងស្រុងក្រោមគម្រោងអភិវឌ្ឍន៍នានាក៏ប៉ុន្តែរយៈពេល4ឆ្នាំចុងក្រោយនេះរដ្ឋាភិបាលបានបង្កើនល្បឿននៃការចាក់ដីលុបបឹងតាមុខតាមរយៈការកាត់ផ្ទៃបឹងឲ្យទៅក្រុមហ៊ុនឯកជនឲ្យបុគ្គលផ្ទាល់ជាឈ្មួញជាមន្ត្រីមានអំណាចជាកូនរបស់មន្ត្រីរដ្ឋាភិបាលនឹងការសាងសង់អគាររដ្ឋឬគម្រោងសាងសង់ឧទ្យានសាធារណៈជាដើមដែលធ្វើឲ្យអ្នកខ្លាំមើលព្រួយបារម្ភអំពីការប៉ះពាល់បរិស្ថានយ៉ាងធ្ងន់ធ្ងររបាយការណ៍របស់អង្គការសមាគមធាងត្នោតបង្ហាញថាចាប់តាំងពីឆ្នាំ2018មករដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកែសម្រួលឬអនុញ្ញាតឲ្យមានការលុបផ្ទៃបឹងតាមុខនេះចំនួន30លើកមកហើយអង្គការនេះបញ្ជាក់ថាបើតាមប្លង់គោលរបស់សាលារាជធានីភ្នំពេញឆ្នាំ2035ផ្ទៃបឹងតាមុខដែលមានទំហំសរុបជាង 3,000 ហិកតានេះនឹងត្រូវថែរក្សាទុកតែជាង 2,000 ហិកតាតែប៉ុណ្ណោះខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington បត់សំភារ
ាលោកនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីអ្នកជំនាញផ្នែកច្បាប់ចាត់ទុកករណីតុលាការចេញដីកាបង្ខំរឹបអូសលោកទីស្នាក់ការគណៈបកសង្គ្រោះជាតិថាជាអំពើប្លន់អ្នកជំនាញច្បាប់អន្តរជាតិនិងវិទ្យាសាស្ត្រនយោបាយកញ្ញាសេងធីរីអះអាងថាតុលាការរបបក្រុងភ្នំពេញចេញសេចក្តីសម្រេចរឹបអូសទីស្នាក់ការគណៈបកប្រឆាំងនេះមិនមែនជាការអនុវត្តតាមច្បាប់ត្រឹមត្រូវនោះឡើយចាសសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកជុនច័ន្ទបុត្រនិងកញ្ញាសេងធីរីអំពីបញ្ហានេះដូចតទៅសំណួរទី1របស់ខ្ញុំទៅធារីសួរត្រង់នេះថាគ្រឿងក្តីក្តាំរបស់លោកសំរងស៊ីនេះយើងបានដឹងហើយគឺថាមានក្តីក្តាំងនឹងចរើរឿងណាប៉ឹងគ្រប់សាច់រឿងទាំងអស់ខ្ញុំបាទចង់ដឹងថាតើរឿងក្តីមួយដែលភាគីចុងចោតមិនអាចឡើងទៅឆ្លើយនៅបំភ្លឺតុលាការដោយការមានការរារាំងពីអាជ្ញាធរបែបនេះតើរឿងក្តីនឹងអាចចាត់ទុកថាជាបានការហើយតើអាចចេញកាត់ក្តីកំបាំងមុខនឹងបានទេកញ្ញារឿងនេះសាមញ្ញមែនទែនហើយនៅក្នុងការឆ្លើយពីព្រោះជារឿងមោឃៈជារឿងមោឃៈអានចំហ៊ានមិនបងវាមោឃៈហើយឲ្យចំហ៊ានក្រោយក្រោយទៀតវាឈប់វិន័យហើយចំហ៊ានមិនបងដែលមោឃៈតែធ្វើឲ្យមោឃៈហ្នឹងវាផ្ដោតអារម្មណ៍ទៅនីតិវិធីដ៏ត្រឹមត្រូវជាភាសាបច្ចេកទេស due process មានសារៈសំខាន់មហាសារៈសំខាន់នៅក្នុងនៃច្បាប់ប្រសិនបើនីតិវិធីអត់ត្រឹមត្រូវអត់មានបន្លាភាពអត់មានការចូលរួមអត់មានអ្នកសាកសួរអត់មានវត្តមានផ្សេងទៀតឈប់មាននេះហើយច្បាប់កម្ពុជាទទួលធីរីសុំកាត់ប្រសាសន៍ធីរីបន្តិចធីរីអាចបង្វិលរូបភាពបានទេព្រោះរូបភាពនឹងរៀងបាទខាងយើងសេរីបានហើយធីរីបាទអរគុណបាទអញ្ជើញតទៀតចុះសុំទៅចុះអរគុណបានចឹងរឿងនឹងសាមញ្ញមហាសានមាញវាតេតិនដល់នីតិវិធីត្រឹមត្រូវជាភាសាបច្ចេកទេសជាភាសាបច្ចេកទេសអង់គ្លេសយើងអាចស្្វាប់ឬជាភាសាជាពួកយើងជាខ្មែរអាចឮជាភាសាអង់គ្លេសដែរ due process បាទ due process ពាក្យពីរនឹងទេប៉ុន្តែជាមូលដ្ឋានជាគ្រឹះនៃច្បាប់ទាំងអស់តើរំលោភ due process នីតិវិធីដ៏ត្រឹមត្រូវហើយជាភាសាច្បាប់ជាភាសាបច្ចេកទេសអ្វីក្រោយមកឈប់មានន័យខ្ញុំឲ្យឧទាហរណ៍2ហើយវាតាក់ទាញមួយដល់សហរដ្ឋអាមេរិកនៅក្នុងការផ្ដល់ជាឧទាហរណ៍ដែលវាស្របនឹងជាមួយសភាពានៅកម្ពុជាហើយទី2វាតាក់ទាញដល់ច្បាប់កម្ពុជាតែម្ដងដែលនិយាយច្បាស់ណាស់ចាញ់ឡើងខ្លាមែនទែនខ្ញុំសូមបញ្ជាក់ថានៅរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិក USConstitution បានចែងបទបញ្ជា1 2ដងមានតែបទបញ្ជា1ហ្នឹងដែរបានចែង2ដងក្នុងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកគឺជាបទបញ្ជា clear នីតិវិធីដ៏ត្រឹមត្រូវ due process នីតិវិធីដ៏ត្រឹមត្រូវមានតែបទបញ្ជាហ្នឹងដែរសហរដ្ឋអាមេរិករដ្ឋធម្មនុញ្ញតែម្ដងចែង2ដងនៅក្នុងវិសាស្ត្រណកម្មទី5 Fifth Amendment និងវិសាស្ត្រណកម្មទី14 14th Amendment តើអពីលរដ្ឋអាមេរិកក្នុងកម្រិតណាក្តីរំលោភនីតិវិធីដ៏ត្រឹមត្រូវអ្វីដែលក្រោយមកជាមនុស្សនោះជាឧក្រិដ្ឋជនជាក់ស្ដែងក្តោយមកខ្យគាត់ដោដល់សេរីមកពីបានរំលោភនីតិវិធីដ៏ត្រឹមត្រូវមានសារៈសំខាន់បែបនឹងឯងចង់អង្គុបញ្ជាក់ថានីតិវិធីដ៏ត្រឹមត្រូវ due process ជាវិសិទ្ធ is sacrosanct ជាវិសិទ្ធតែម្ដងនៅក្នុងជាមូលដ្ឋាននៅក្នុងច្បាប់កម្ពុជាជាក់ស្ដែងរដ្ឋធម្មនុញ្ញបានចែងអំពីនីតិវិធីដ៏ត្រឹមត្រូវហើយយើងហៅថាសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលយើងបានបញ្ចូលច្បាប់អន្តរជាតិដែលយើងបានបញ្ចូលនៅក្នុងច្បាប់កម្ពុជាយើងនិយាយផ្លូវទៅថា ICCPR International Covenant on Civil and Political Rights និយាយជាសាមញ្ញទៅសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយគោបានចែងច្បាស់ណាស់អំពីសារៈសំខាន់នៃនីតិវិធីដ៏ត្រឹមត្រូវជាភាសាបច្ចេកទេសជាភាសាច្បាប់ហើយខ្ញុំចង់គូបញ្ជាក់មួយទៀតដែលយើងអត់ដែរស្អែងវិជាឲ្យរបបនេះចង់ឲ្យយើងដឹងឮនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌ Criminal Procedural Code មាត្រា252បានចែងច្បាស់ណាស់អំពីមុខភាព
នៃការរំលោភនីតិវិធីដ៏ត្រឹមត្រូវមែនទែនខ្ញុំសូមអានមេត្រានឹងពីព្រោះមានសារៈសំខាន់វាទាក់ទងដល់ករណីលោកសំរងស៊ីទាំងស្រុងមិនមែនត្រឹមតែ1 2 3គាត់អាចប្រហែលមានដល់20ទៅ30ហើយមែនទែនខ្ញុំចំណាយខ្ញុំមានតែ1ឯងគាត់មានដល់20ទៅ30ហើយនេះតែគេបានរំលោភនីតិវិធីដ៏ត្រឹមត្រូវរបស់គាត់អញ្ចឹងខ្ញុំគិតថាមានសារៈសំខាន់នៅក្នុងការលើជាសារច្បាប់តែម្ដងដែលឯងបានចាញ់ច្បាស់ណាស់ថាមានមុខភាពករណីទាំងអស់តែរំលោភចំហ៊ានដំបងនឹងហើយចំបងនឹងហើយអ្វីដែលផ្សេងផ្សេងទៀតមកអីទៅអ្វីដែលផ្សេងផ្សេងទៀតឈប់មានន័យហើយណាដូចគេទាញយើងចូលនិរុះហើយឲ្យយើងទៅអីឲ្យយើងមានជំរឿសទៅឆ្វេងទៅត្រង់ទៅស្ដាំអូយដូចយើងមានជំរឿសអីឡើងច្បាស់ណាធីរីធីរីអាចលើកឧទាហរណ៍1 2 3បានទេក្នុងការដែលរំលោភនីតិវិធីដ៏ត្រឹមត្រូវនឹងជាពិសេសក្នុងករណីលោកសំរងស៊ីផងឬមួយក្នុងករណីដទៃទៀតតើមានឧទាហរណ៍អីខ្លះក្នុងការរំលោភនីតិវិធីដ៏ត្រឹមត្រូវនឹងទី1អត់ឲ្យគាត់មានវត្តមាននៅក្នុងសវនាការជាមូលដ្ឋាននៅក្នុងសិទ្ធិយើងហៅថា fair trial rights នីតិវិធីដ៏ត្រឹមត្រូវសិទ្ធិនៃដំណើរការដ៏ត្រឹមត្រូវដូច្នេះបើសិនជាមានការរំលោភនីតិវិធីដ៏ត្រឹមត្រូវមានន័យថាបដិសេធមិនអោយចងចោតនឹងឡើងទៅសវនាការនឹងមានន័យថារឿងក្តីក្តាំនឹងអាចទុកជាមុខៈបានអមជាមុខៈច្បាប់បានចែងបានចឹងខ្ញុំសូមអង្គសូមអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាពិសេសអ្នកអានច្បាប់សូមទៅអានមេត្រា252នៃក្រមនីតិវិធីព្រហ្មទណ្ឌ252ក្រមនីតិព្រហ្មទណ្ឌនឹងថាចែងថាម៉េចខ្លះកញ្ញាមែនតើមានចំណងជើងថាមុខភាពនៃបទបញ្ញត្តិទូទៅ mandatory rules ដែលនិយាយអំពីការរំលោភបំពានលើសិទ្ធិរបស់ជនជាប់ចោតរបស់ភាគីណាមួយពិសេសឧក្រិដ្ឋកម្មចុះឧក្រិដ្ឋកម្មមានសារៈសំខាន់នឹងជាគ្រឹះនៃច្បាប់បានជឹងតែរំលោភនឹងហើយអ្វីផ្សេងផ្សេងទៀតឈប់មានន័យមកខកច្បាប់កម្ពុជាមានទីកន្លែងដែលគូបញ្ជាក់ច្បាស់ណាស់នៅក្នុងដូចថានៅក្នុងច្បាប់សិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលយើងបានបញ្ចូលជាច្បាប់កម្ពុជាហើយច្បាស់ជាងនឹងទៀតដែលអត់អាចបកប្រែទៅឆ្វេងឬស្ដាំជាមេត្រា252នៃក្រមនីតិវិធីព្រហ្មទណ្ឌនិយាយអំពីមុខភាពនៃការរំលោភបាទអរគុណធីរីដែលបានបកស្រាយចំណុចនេះយើងដឹងរួចទៅហើយខ្ញុំនឹងមិនសួរថាខុសច្បាប់ឬមិនខុសច្បាប់អីទេពីព្រោះបើតាមការបកស្រាយរបស់ធីរីថាខុសច្បាប់រួចទៅហើយតាំងតពីដំបូងមកក្នុងករណីនេះតើជនរងគ្រោះឬមួយក៏ភាគីជនជាប់ចោតមានលោកសំរងស៊ីនេះតើលោកមានសិទ្ធិបែបណាដើម្បីការពារទ្រព្យសម្បត្តិរបស់លោកដើម្បីការពារកេរ្តិ៍ឈ្មោះរបស់លោកបបអញ្ជើញទីចុះនេះជាការប្លន់ប៉ុន្តែមុនខ្ញុំបន្តនៅក្នុងការឆ្លើយសំណួរនឹងខ្ញុំចង់អានភាសាច្បាប់ខ្ញុំរលអីស្រង់បានឃើញហើយនេះជាមេត្រា252នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាតែម្ដងនេះនៅក្នុងថ្មិញកដៅនៅក្នុងជាភាសាច្បាប់ផងសញ្ញាបាទមុខភាពនៃការមិនគោរពវិធានបញ្ញត្តិការបញ្ជាក់ពីសារៈសំខាន់នៃដំណើរការដ៏ត្រឹមត្រូវនាំឲ្យមានមុខភាពផងដែរកាលណាការបំពានវិធានឬទម្រង់ការសំខាន់ណាមួយដែលចែងដោយក្រមនេះក្រមនីតិវិធីព្រហ្មទណ្ឌនេះឬបទបញ្ញត្តិទាំងឡាយស្ដីពីនីតិវិធីព្រហ្មទណ្ឌធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ភាគីដល់ទទួលរងការបំពាននេះច្បាស់មែនតើមានន័យថាមុខភាពប្រសិនបើប៉ះពាល់ដល់ផលប្រយោជន៍របស់ជាទីក្នុងនីតិវិធីព្រហ្មទណ្ឌនឹងហើយពេលយើងនិយាយអំពី due process យើងនិយាយអំពីសេរីភាពហើយទ្រព្យសម្បត្តិបើអញ្ចឹងទ្រព្យសម្បត្តិមានបញ្ចូលនៅក្នុងភាសានឹងដែរច្បាស់ណាស់នៅក្នុងច្បាប់កម្ពុជាប៉ុន្តែប្រសិនបើអានវិសោធនកម្មទី5និងទី14ជារដ្ឋធម្មនុញ្ញរបស់អាមេរិកបាននិយាយអំពី liberty to life and property ទៅដល់ប៉ះពាល់ដល់ជីវិតនិងទ្រព្យសម្បត្តិឥឡូវយើងកំពុងផ្ដោតអារម្មណ៍ទៅលើទ្រព្យសម្បត្តិរបស់លោកសំរាប់ឥស្នកម្មបើអញ្ចឹងតើមុខដំបូងឲ្យអ្វីផ្សេងផ្សេងទៀតជារឿងនយោបាយសុទ្ធសាធជារឿងការប្លន់អញ្ចឹងធីរីចាត់ទុកថាការដែលចេញពីការនេះមិនមែនត្រូវធ្វើតាមច្បាប់ទេគឺជាការប្លន់ហើយចាក់ស្ដែងជាការប្លន់ទាំងស្រុងអរគុណសូមជម្រាបលាធីរីបាទសូមជម្រាបលា
ចាលោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីអំបញ្ញមិញនេះលោកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងលោកជុនច័ន្ទបុតជាមួយកញ្ញាសេងធីរីអ្នកជំនាញច្បាប់អន្តរជាតិនិងវិទ្យាសាស្ត្រនយោបាយអំពីតុលាការចេញដីការបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលកញ្ញាថាមិនមែនជាការអនុវត្តច្បាប់ត្រឹមត្រូវនោះឡើយចូលលោកនាងកញ្ញាជាទីមេត្រីនាងខ្ញុំមានសេចក្តីរីករាយសូមជម្រាបជូនលោកនាងថាចាប់ពីពេលនេះតទៅយើងនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់អាស៊ីសេរីជាបណ្ដើបណ្ដើវិញយើងវិលត្រឡប់ចូលការិយាល័យវិញនេះជាដំណាក់កាលនេះដំណាក់កាលដំបូងយើងចាប់ផ្ដើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឯ4ថ្ងៃទៀតយើងនឹងនៅតែរក្សាការផ្សាយពីផ្ទះរៀងៗខ្លួនសិនប្រសិនបើស្ថានភាពជំងឺឆ្លងសកលនេះកាន់តែធូរស្រាលយើងនឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឲ្យបានកាន់តែច្រើនចា៎យើងបានរងចាំឱកាសជួបជុំគ្នាធ្វើការឡើងវិញនេះអស់រយៈពេលជិត2ឆ្នាំហើយហើយយើងសង្ឃឹមថាការបានធ្វើការដោយផ្ទាល់ជាមួយគ្នាឡើងវិញនេះនឹងផ្ដល់ឲ្យយើងខ្ញុំមានលទ្ធភាពងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនលោកអ្នកនាងកញ្ញាថែមទៀតចាឆ្លៀតឱកាសនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈចាសូមអរគុណចូលនាងជាទីមេត្រីសកម្មជនការពារបរិស្ថានធនធានធម្មជាតិនិងសង្គមដែលទើបចេញពីពន្ធនាគារនៅតែបន្តបដិញ្ញាតស៊ូមតិដោយសន្តិវិធីតាមមធ្យោបាយរៀងៗខ្លួនដើម្បីទាមទាររកយុត្តិធម៌និងសេរីភាពពេញលេញពួកគាត់ថាក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋគ្រប់រូបដែលឈឺឆ្អាលបញ្ហាសង្គមនិងមិនបានប្រព្រឹត្តកំហុសអ្វីល្មើសច្បាប់នោះមិនគួរណាអាជ្ញាធរធ្វើទុកបុកម្នេញឥតស្រាកស្រានបែបនេះនោះទេចាលោកមួងណារ៉េតមានសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះក្រោយពីចេញពីពន្ធនាគារសមាជិកក្រុមយុវជនខ្មែរថាវរៈសកម្មជនមេដាធម្មជាតិនិងសមាជិកក្រុមការងារ100រាត្រីដែលសុទ្ធតែត្រូវតុលាការនៃរបបក្រុងភ្នំពេញផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារម្នាក់ជាង1ឆ្នាំនិងព្យួរទោសច្រើនខែដោយសារតែសកម្មភាពតវ៉ាបញ្ហាបរិស្ថានធនធានធម្មជាតិសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមនៅតែចាត់ទុកថាសង្គមកម្ពុជាមានការរឹតបន្តឹងសិទ្ធិសេរីភាពនិងពោពេញទៅដោយអំពើអយុត្តិធម៌សង្គមនិងការបំផ្លិចបំផ្លាញបរិស្ថាននិងធនធានធម្មជាតិដែលពួកគាត់មិនអាចនៅស្ងៀមអោបដៃឈរមើលបាននោះឡើយបើទោះបីជាពួកគាត់រងការធ្វើទុកបុកម្នេញឥតស្រាកស្រានពីអាជ្ញាធររដ្ឋយ៉ាងណាក៏ដោយពួកគាត់បានជ្រើសរើសយកវិធីអហិង្សាផ្សេងៗនៅក្នុងការតស៊ូមតិដើម្បីដោះស្រាយបញ្ហាទាំងនេះសមាជិកក្រុមយុវជនខ្មែរថាវរៈកញ្ញាសូមេតាដែលធ្លាប់បង្អត់អាហារខ្លួនឯងនៅក្នុងពន្ធនាគារជិត9ខែនឹងទើបចេញពីមន្ទីរពេទ្យដោយសារតែខ្សោយកម្លាំងខ្លាំងថាការដោះលែងកញ្ញាឲ្យនៅក្រៅឃុំពេលនេះមិនបានផ្ដល់ភាពយុត្តិធម៌ដល់កញ្ញានោះទេព្រោះតុលាការកាត់ក្តីឲ្យកញ្ញាមានទោសទាំងកញ្ញាមិនបានប្រព្រឹត្តខុសនិងតុលាការបន្តរឹតបន្តឹងសិទ្ធិសេរីភាពកញ្ញាបន្តរហូតច្រើនខែទៅមុខទៀតកញ្ញាថាពេលនេះបើទោះបីជានៅក្រៅឃុំក៏កញ្ញាស្ថិតនៅក្នុងស្ថានភាពដូចជាប់ទ្រុងដដែលព្រោះទៅណាក៏មិនបាននឹងធ្វើអ្វីក៏មិនកើតបើទោះបីជាកញ្ញាមានសុខភាពខ្សោយខ្លាំងក៏កញ្ញាបដិញ្ញាថានឹងបន្តការបង្អត់អាហារខ្លួនឯងនេះតទៅទៀតដើម្បីតវ៉ាទាមទាររកយុត្តិធម៌និងឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ព្រមទាំងទម្លាក់ចោលរាល់បទចោទប្រកាន់មកលើរូបកញ្ញានិងសកម្មជនឯទៀតកញ្ញាថាកាលកញ្ញានៅជាប់ពន្ធនាគារស្ថានភាពលំបាកវេទនាខ្លាំងបំផុតផងកញ្ញានៅអាចធ្វើពហិការដោយបង្អត់អាហារនេះបានរាប់ខែដូច្នេះកញ្ញាជឿថាពេលនៅក្រៅពន្ធនាគារបែបនេះកញ្ញាពិតជាអាចបន្តការតស៊ូមតិដោយមធ្យោបាយអហិង្សានេះបានដោយមិនរារែកចិត្តនោះឡើយយើងធ្វើដោយសន្តិវិធីអហិង្សាខ្ញុំយកទ្រឹស្ដីពីតាមបព្វបរោះយើងហើយតាមលោកគ្រូកែមលីហើយលោកមហាធម៌គុន្ធីគាត់យកយុទ្ធសាស្ត្រអហិង្សាហ្នឹងគាត់ធ្វើទៅបានជោគជ័យស្រដៀងគ្នានេះដែរភាពជោគជ័យនៃការតស៊ូមតិដោយអហិង្សានៅក្នុងសង្គមដែលរងការរិះគន់និងថ្កោលទោសជំទាស់ពីរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនេះបើតាមសកម្មជនមួយរូបទៀតដែលទើបចេញពីពន្ធនាគារដែរនោះលោកថាវាចំណុះទៅលើការតាំងចិត្តនិងពលិកម្មរបស់សម័យខ្លួនសមាជិកក្រុមយុវជនខ្មែរថាវរៈដែរនឹងជាអតីតប្រសង់ដែលត្រូវអាជ្ញាធរផ្សឹកទាំងបង្ខំនិងចាប់ខ្លួនទាំងកំរោលដោយគ្មានដីកាត្រឹមត្រូវផងនោះ
លោកកើតសារាយជ្រើសរើសវិធីតស៊ូមតិដោយអហិង្សាតាមមួយបែបទៀតគឺការមិនពាក់ស្បែកជើងលោកបញ្ជាក់ថាបើទោះបីជាតុលាការដោះលែងឲ្យលោកចេញនៅក្រៅឃុំពិតប្រាកដមែនក៏លោកមិនសប្បាយចិត្តឬរំភើបត្រេកអរអ្វីបន្តិចសោះព្រោះលោកថាតុលាការកាត់ទោសលោកឲ្យមានឈ្មោះជាជនល្មើសនិងដាក់ឲ្យស្ថិតនៅក្រោមការតាមដានតាមផ្លូវតុលាការ2ឆ្នាំទៅទៀតទាំងលោកជាមនុស្សស្អាតស្អំគ្មានបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការទាល់តែសោះនោះលោកកើតសារាយថាផ្លូវទៅរកយុត្តិធម៌សង្គមជាផ្លូវវែងឆ្ងាយនិងលំបាកក៏ប៉ុន្តែលោកយល់ថាឲ្យតែលោកមានការបដិញ្ញាចិត្តខ្ពស់លោកជឿជាក់ថាលោកអាចធ្វើបានលោកចាត់ទុកថាការធ្វើពហិការរបស់លោកជានិមិត្តរូបនៃការតស៊ូមតិដោយសន្តិវិធីដើម្បីជាគំរូដល់យុវជនជំនាន់ក្រោយយកមកអនុវត្តនិងចូលរួមធ្វើឲ្យស្ថានភាពសង្គមមានភាពល្អប្រសើរជាងនេះចំណុចទី1គឺការមិនពាក់ស្បែកជើងខ្ញុំក៏ជាផ្នែកមួយដែរចង់បង្ហាញទៅតុលាការគេពោលវាគោលដៅអត់ពាក់ស្បែកជើងខ្ញុំគឺដើម្បីស្វែងរកយុត្តិធម៌ដូចទៅហើយដូច្នេះចង់មិនចង់គឺវាតាក់ទងទៅលើការផ្ដល់យុត្តិធម៌ដល់ខ្ញុំឯក៏ដូចជាសកម្មជននយោបាយសកម្មជនបដិប្រធានសិទ្ធិមនុស្សទូទៅណាហើយជាចំណុច2គឺវាបង្ហាញពីការបដិញ្ញាចិត្តដែលខ្ញុំគិតថាគ្រប់យ៉ាងវាគួរតែយើងនឹងគឺតតដាក់ចិត្តថាលះបង់ជាមួយវាហើយចង់បានធ្វើវាដោយយកចិត្តទុកដាក់ហើយហ៊ានលះបង់គ្រប់កលៈទេសៈទាំងអស់ណាអញ្ញាធររបបលោកហ៊ុនសែនបានចាប់លោកកើតសារាយដែលកាលនោះជាសង្ឃគង់នៅវត្តដំរីសក្រុងបាត់ដំបងកាលពីដើមខែកញ្ញាឆ្នាំ2020បន្ទាប់ពីលោកប្រកាន់ជំហរដឹកនាំបាតកម្មដោយសន្តិវិធីដែលគ្រងធ្វើនៅទីលានប្រជាធិបតេយ្យក្រមមន្ត្រីសង្ឃបានផ្សឹកលោកភ្លាមៗក្រោមហេតុផលថាលោកជាចេះមិនស្ដាប់គណៈសង្ឃនិងប្រព្រឹត្តខុសវិន័យត្រង់ប្រការហាមអ្នកបួសចូលរួមធ្វើបាតកម្មចំណែកឯកញ្ញាសោមេតាដែលមានឈ្មោះពិតថាអេងម៉ាឡៃវិញកញ្ញាត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ2020នោះដែរនៅខណ្ឌច្បារអំពៅដោយតឡាការចាត់ប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួននេះធ្វើឡើងក្រោយកញ្ញាសោមេតានិងយុវជនដទៃទៀតព្យាយាមប្រមូលផ្ដុំគ្នាតវ៉ាសម្ដែងមតិនៅទីលានប្រជាធិបតេយ្យថ្មីនៅខណ្ឌរសីកែវក៏ប៉ុន្តែគម្រោងនេះបានបរាជ័យដោយសារតែការរារាំងពីអាជ្ញាធរនៅក្នុងខែកញ្ញាដដែលនោះអាជ្ញាធរនៃរបបលោកហ៊ុនសែនបានសម្រុកចាប់សកម្មជនបរិស្ថាននិងធនធានធម្មជាតិនៃក្រុមយុវជនចលនាមេដាធម្មជាតិផងដែរនៅក្នុងនោះមានកញ្ញាលងគន្ធាម្នាក់ផងដោយសារតែកញ្ញាគ្រងរៀបចំដង្ហែក្បួនបែបអហិង្សាដោយស្លៀកពាក់សពីវត្តភ្នំឆ្ពោះទៅកាន់គេហដ្ឋានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដើម្បីបង្ហាញអំពីកង្វល់របស់យុវជនតេតិនទៅនឹងការលុបបឹងនិងការសាងសង់នៅលើផ្ទៃបឹងតមោកកញ្ញាត្រូវជាប់ពន្ធនាគារជាង1ឆ្នាំតុលាការទើបតែដោះលែងកញ្ញាវិញកាលពីថ្ងៃទី12ខែវិច្ឆិកាកញ្ញាលងគុនធាចាត់ទុកការកាត់ទោសនិងឃុំឃាំងកញ្ញានៅក្នុងពន្ធនាគារជាង1ឆ្នាំមុននោះគឺជាអំពើអយុត្តិធម៌បំផុតព្រោះកញ្ញាថាកញ្ញាមិនដែលធ្វើអ្វីខុសតទៅសោះកញ្ញាថាសកម្មភាពរបស់កញ្ញាគឺដើម្បីការពារបរិស្ថាននិងធនធានធម្មជាតិនិងទាមទាររកយុត្តិធម៌សង្គមក៏ប៉ុន្តែបែរជាត្រូវតុលាការចោទប្រកាន់ពីបទញុះញង់និងរួមគំនិតក្បត់ទៅវិញបើទោះបីជាបាននៅក្រៅឃុំក៏ដោយក៏កញ្ញាថាកញ្ញាគ្មានសេរីភាពពេញលេញនោះដែរព្រោះរងសម្ពាធពីការកាត់ក្តីដោយអយុត្តិធម៌ពីតុលាការខ្ញុំត្រូវស្ថិតនៅក្នុងការតាមដានមកតុលាការគឺត្រូវបានគេវាស់ដោយខ្ញុំដែរអញ្ចឹងណាសកម្មភាពដែលខ្ញុំធ្វើកន្លងមកគឺដើម្បីតការពារបរិស្ថានធនធានធម្មជាតិធ្វើអីតាមច្បាប់អត់មានខុសទេអញ្ចឹងខ្ញុំនៅតែទាមទារឲ្យមានយុត្តិធម៌ចំពោះពួកខ្ញុំទាំង6នាក់សមាជិកនៃក្រុមយុវជនចលនាមេដាធម្មជាតិដតីទៀតត្រូវបានតុលាការកាត់ទោសដោយកញ្ញាលងគុនធាដែលរួមមានលោកថនរដ្ឋាលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធកញ្ញាភួនកែវរស្មីនិងកញ្ញាស៊ុនរដ្ឋាអ្នកទាំងនោះត្រូវបានតុលាការដោះលែងនៅក្នុងថ្ងៃជាមួយគ្នានោះដែរនឹងជាប់ការតាមដានរបស់តុលាការដូចគ្នាកញ្ញាលងគុនធាបញ្ជាក់ថាកញ្ញាមិនផ្លាស់ប្តូរគោលជំហរនៅក្នុងការតស៊ូមតិដើម្បីការពារបរិស្ថាននិងធនធានធម្មជាតិនេះទេក៏ប៉ុន្តែនឹងប្តូរយុទ្ធសាស្ត្រក្រៅពីយុវជនសកម្មជនសង្គមទាំងនេះសមាជិកក្រុមការងារ100រាត្រីឯណោះក៏ត្រូវជាប់ពន្ធនាគារដែរដោយសារតែសកម្មភាពសង្គមនេះលោកមួងសុភ័ក្រត្រូវតឡាការផ្ដន់ទាទោសដោយសារតែចូលរួមតវ៉ាឲ្យមានយុត្តិធម៌សង្គមនៅទីលានប្រជាធិបតេយ្យកាលពីដើមខែកញ្ញាឆ្នាំ2020នោះដែរក្រោយជាប់ពន្ធនាគារជាង1ឆ្នាំលោកត្រូវបានដោះលែងកាលពីថ្ងៃទី12ខែវិច្ឆិកាដែរក៏ប៉ុន្តែតឡាការព្យុះទោសគាត់6ខែលោកថាការព្យួរទោសនេះគឺជាការដាក់សម្ពាធបន្ថែមនៅក្នុងពេលដែលលោករងភៀសអយុធធរច្រើនណាស់ទៅហើយលោកថាលោកនឹងបន្តតស៊ូមតិដើម្បីឲ្យតុលាការទម្លាក់ចោលរាល់បទចោទប្រកាន់និងដកលក្ខខណ្ឌទាំងអស់ចេញពីរូបលោកលោកនឹងដាក់ពាក្យអំពាវនាវសូមឲ្យអង្គការអន្តរជាតិជួយអន្តរាគមន៍នៅក្នុងរឿងនេះលោកថាប្រទេសជាធិបតេយ្យគេមិនដែលរឹតបន្តឹងសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្លួនឯងបែបនេះនោះឡើយ
យើងតាមសង្គមវិទ្យាធិបតេយ្យយើងអាចមានសិទ្ធិនិយាយការធ្វើរបស់រដ្ឋាភិបាលកណ្ដាលខុសឆ្គងណាមួយយើងមានសិទ្ធិបញ្ចេញមតិក្នុងការធ្វើរបស់គេណាយើងមានសិទ្ធិក្នុងរដ្ឋធម្មនុញ្ញក្នុងកតិកាសិទ្ធិមនុស្សអន្តរជាតិចែងជាក់ស្ដែងថាពលរដ្ឋយើងមានសិទ្ធិធ្វើអញ្ចឹងតាមជាក់ស្ដែងសង្គមវិទ្យាធិបតេយ្យវាមិនអាចទៅចាប់មនុស្សរិះគន់ឬក៏ស្ថាបនាយើងអ្វីមួយទេនៅក្នុងសង្គមប្រជាធិបតេយ្យពិតប្រាកដគោលការណ៍គោរពសិទ្ធិប្រជាពលរដ្ឋជាធំនេះតែងតែត្រូវរដ្ឋាភិបាលគោរពយ៉ាងខ្ជាប់ខ្ជួនក៏ប៉ុន្តែរបបក្រុងភ្នំពេញរងការរិះគន់និងថ្កោលទោសជុំទិសថាបានរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរតឡាការរងការរិះគន់ថាជាឧបករណ៍បម្រើនយោបាយបកកណ្ដាលអំណាចដើម្បីធ្វើទុកបុកម្នេញប្រជាពលរដ្ឋដែលហ៊ានរិះគន់រដ្ឋាភិបាលសកម្មជនទាំងអស់តែងតែបង្ហាញអំពីភាពបាត់ជំនឿលើប្រព័ន្ធតុលាការកម្ពុជាដូច្នេះហើយទៅពួកគាត់ត្រូវបង្ខំចិត្តជ្រើសរើសវិធីតស៊ូមតិក្រៅប្រព័ន្ធតុលាការវិញដើម្បីទាមទារសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមនេះខ្ញុំបាទមុងណារ៉េត With you as is រីប្រធានាទី Washingtonចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎សម្រាប់ពេលនេះនាងខ្ញុំខែសុនងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា